នាព្រឹកថ្ងៃទី3ខែឧសភាឆ្នាំ2013នេះឯកឧត្តមឃឹមប៊ុនសុងទីប្រឹក្សាឯកឧត្តមឧបនាយករដ្ឋមន្ត្រីទីបាញ់និងជាអភិបាលនៃគណៈអភិបាលខេត្តសៀមរាបនិងឯកឧត្តមច័ន្ទសុផាប្រធានក្រុមប្រឹក្សាខេត្តបានអញ្ជើញចូលត្រួតពិនិត្យការដ្ឋានជួសជុលផ្លូវក្នុងក្រុងសៀមរាបដើម្បីធ្វើការកែសម្រួលប្រព័ន្ធគមនាគមន៍ក្នុងក្រុងសៀមរាបឲ្យបានល្អត្រកាលឡើងនៅក្នុងការបម្រើចរាចរណ៍នៅក្នុងក្រុងកុំឲ្យមានផលលំបាកនៅពេលរដូវវស្សាចូលមកដល់ក្នុងការចុះត្រួតពិនិត្យការដ្ឋានជួសជុលផ្លូវនោះដែរឯកឧត្តមឃឹមប៊ុនសុងអភិបាលនៃគណៈអភិបាលខេត្តក៏បានធ្វើការកោតសរសើរចំពោះថ្នាក់ដឹកនាំនៃមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តពិសេសចំពោះក្រុមវិស្វកម្មនៃមន្ទីរសាធារណការដែលបានយកចិត្តទុកដាក់ក្នុងការស្ថាបនានិងជួសជុលផ្លូវថ្នល់ក្នុងខេត្តដើម្បីជួយសម្រួលដល់ការងារចរាចរណ៍របស់ប្រជាពលរដ្ឋទាំងថ្ងៃទាំងយប់សំខាន់បំរើដល់វិស័យទេសចរដោយខេត្តសៀមរាបជាមជ្ឈមណ្ឌលប្រមូលផ្ដុំនៃភ្ញៀវទេសចរគ្រប់ជាតិសាសន៍ដែលចូលមកស្នាក់នៅទស្សនាកំសាន្តនៅតាមរមណីយដ្ឋានវប្បធម៌ធម្មជាតិប្រវត្តិសាស្ត្រដែលសម្បូរទៅដោយប្រាង្គប្រាសាទបុរាណនិងរមណីយដ្ឋានធម្មជាតិផ្សេងៗនិងជាប្រភពចំណូលមិនចេះរីងស្ងួតរបស់ជាតិផងដែរឯកឧត្តមក៏បានលើកឡើងថាក្រមគោលនយោបាយឈ្នះឈ្នះរបស់រាជរដ្ឋាភិបាលក្រមកិច្ចដឹកនាំប្រកបដោយគតិបណ្ឌិតដ៏ខ្ពង់ខ្ពស់របស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើឲ្យប្រទេសជាតិទាំងមូលមានសុខសន្តិភាពពេញលេញនឹងមានការអភិវឌ្ឍលើគ្រប់វិស័យនៅក្នុងនោះផងដែរឯកឧត្តមឃឹមប៊ុនសុងក៏បានធ្វើការណែនាំនិងផ្ដាំផ្ញើដល់ប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តព្រមទាំងក្រុមវិស្វកម្មត្រូវយកចិត្តទុកដាក់ខ្ពស់ទៅលើការងារបច្ចេកទេសរបស់ខ្លួននៅក្នុងការជួសជុលនិងស្ថាបនាផ្លូវឲ្យបានរួចរាល់នៅមុនរដូវភ្លៀងធ្លាក់ឲ្យបានត្រឹមត្រូវទៅតាមស្តង់ដារបច្ចេកទេសដើម្បីធានាឲ្យបាននូវគុណភាពផ្លូវក្នុងការប្រើប្រាស់បានយូរអង្វែងដើម្បីចូលរួមក្នុងការកាត់បន្ថយការចំណាយថវិការដ្ឋផងដែរម្យ៉ាងទៀតបណ្ដាផ្លូវក្នុងក្រុងទាំងនេះជាទីដើរកំសាន្តរបស់ភ្ញៀវទេសចរទៅតាមភូមិឋានរបស់ប្រជាជនដែលភ្ញៀវទេសចរចង់ដឹងចង់ស្គាល់ពីប្រពៃណីទំនៀមទម្លាប់និងពីអរិយធម៌របស់ខ្មែរយើងនៅតាមតំបន់មូលដ្ឋាននៃខេត្តប្រវត្តិសាស្ត្រសៀមរាបផងដែរនៅក្នុងកិច្ចសម្ភាសជាមួយអ្នកសារព័ត៌មានយើងនាឱកាសនោះដែរលោកកឹមបណ្ណាប្រធានស្ថាបនិកនិងដឹកជញ្ជូនខេត្តសៀមរាបក៏បានគូបញ្ជាក់ឲ្យដឹងផងដែរថាសាច់កស៊ូពីស្រទាប់តែក្នុងទូទៅដើម្បីស្រួលចរាចរណ៍ក្នុងពេលភ្លៀងទឹកដំណោនេះណាទីដែរក៏ពេលដែលវាភ្លៀងគឺវាដក់ទឹកធ្វើចរាចរណ៍លំបាកពិសេសនៅពេលយប់អញ្ចឹងគឺថាមន្ទីរនឹងមានផែនការដាក់ជាបេតុងទីម៉ង់ខ្ញុំគិតមើលទៅចំណុចដែលខ្វះខាតខ្លាំងហ្នឹងគឺ400ម៉ែត្រអញ្ចឹងយើងបានរៀបចំ400ម៉ែត្រ